សួស្តីបងប្អូនថ្ងៃនេះខ្ញុំមករីវីយូប្រភេទត្រីសមុទ្រមួយប្រភេទចែកជូនបងប្អូនទាំងអស់គ្នាដើម្បីជាការយល់ដឹងបាទត្រីមួយប្រភេទនេះគេហៅថាត្រីតុកែឬត្រីតុកែខ្លុយជាប្រភេទត្រីដែលរស់នៅក្នុងតំបន់ស្វាយសមុទ្រឬក៏ហៅថាខ្លុយហើយវារស់នៅតំបន់ផ្សេងៗទៀតដូចជាតំបន់ថ្មតំបន់ដែលមានខ្សាច់លេខគ្រោះខ្លះខ្លះហើយវាមិនចូលចិត្តតែរស់នៅតំបន់ដែលមានដីភក់ដែលពិបាកនោះទេត្រីប្រភេទនេះវាស៊ីត្រីតូចតូចជាអាហារបង្គាមឹកបង្កងក្តាមផ្សេងៗហើយចំពោះតម្លៃនៅលើទីផ្សារវិញសម្រាប់ត្រីចិញ្ចឹមគឺវាមានតម្លៃចាប់ពី40,000ដល់45,000រៀលហើយសម្រាប់គេយកទៅធ្វើជាម្ហូបអាហារវិញភាគច្រើនឃើញគេយកទៅចំហុយចំហុយសៀងចំហុយទឹកស៊ីអ៊ីវបាទរីមួយទៀតគេយកទៅហូបឆៅលាឆៅឬក៏គេហៅថាសាសមីបែបភាសាជប៉ុនបងប្អូនចាំបងដែរបងប្អូនមិនតាប់ពីមើលវីដេអូនេះហើយមានចំណាប់អារម្មណ៍ដែរទេបើសិនជាមានចំណាប់អារម្មណ៍បងប្អូនអាចតាក់ទងខ្ញុំបានព្រោះខាងខ្ញុំមានចំណំផងដែរបាទអរគុណបងប្អូនសម្រាប់ការតាមទស្សនាហើយសង្កេតថាបងប្អូននឹងមានចំណាប់អារម្មណ៍បើសិនជាមានចំណាប់អារម្មណ៍សូមតាក់ទងមកកាន់ឆារបស់ខ្ញុំបានសូមអរគុណ